ែលបងប្អូនទន្ទឹងរង់ចាំបាទតោកំណាចង្គំពឹសបាទវិលមកកាន់សង្វៀនវិញបាទជាមួយនឹងទំងន់បាទគឺធ្ងន់ត្រូវប៉ះជាមួយនឹងកីឡាករមកពីអ៊ូបេគីស្ថានបាទចង់ដឹងថាតើការវិលមកកាន់សង្វៀនវិញបាទរបស់តោកំណាចង្គំពឹសបាទយ៉ាងណាយ៉ាងណាតិចទៀតបាទបងប្អូនបានទស្សនាបាទការប្រកួតរបស់គាត់បាទយ៉ាងណាពីកម្មវិធីក៏មិនភ្លេចដែរបាទប្រជាធំធំបាទគឺកម្ពុជាបាទបង្កើនធានាសនស្នាលបាទកម្ពុជាជួយគុនខ្មែរដំបូងគេបាននឹងធំជាងគេអរគុណដល់ភេសជ្ជៈបាទបើកម្លាំងគីសរសជាតិមុតឆ្ងាញ់ជាប់មាត់និងអរគុណដល់ទឹកវិសាកម្ពុជាដើម្បីសុខភាពស្រស់ថ្លាIndeed, and what a pleasure it was to have Sukti back in the ring again, and his performance, as always, spectacular. And moving on to our seventh and main event of tonight, two heavyweights, 80 kilos, Azerbaijan, Cambodia, the legend, the senior, Keo Romchang, the Baton Bang man himself, back in the ring. It's going to be one hell of a fight, guys, to round off the night. And thank you, everyone, once again, for joining us tonight live in Kampong Smurf.បាទអរគុណមីស្ទ័រលូកបាទគូដែលបងប្អូនទន្ទឹងរង់ចាំកុំឲ្យខាតពេលវេលាយូរសូមសំឡេងលើកទឹកចិត្តដល់ខកំដាច់ចុងគុំពឺមួយបាទអរគុណបាទសូមទុកទូនទីនេះបាទជូនទៅគណៈកម្មការដើម្បីដំណើរការប្រកួតដូចតទៅបាទបាទសូមអរគុណជាបន្តសូមគ្រប់អញ្ជើញលោកអញ្ញាកណ្ដាលចៅក្រមប្រដាល់គុនខ្មែរ KKAA គុំមន្តភិបអន្តរជាតិទី7ដាច់ជាគូចុងក្រោយជើងហើយអញ្ញាកណ្ដាលលោកមីសុភីបតែក្រុមទី1លោកម៉ែនវណ្ណាតែក្រុមទី2លោកចិនរាតែក្រុមទី3លោកវងស៊ីថៃតែក្រុមទី4លោកសិតប៊ូកែតនិងជាក្រុមទី5លោកទុយសុចិត្រាសូមអញ្ជើញទៅកាន់ទីកន្លែង Ladies and gentlemen for our seventh and final bout of Kumkumi action tonight live from Kampong Smurf Province.With an agreed weight of 80 kilograms and fighting out of the blue corner, representing his home country of Azerbaijan. Please put your hands together for Rauf Karazadeh.ចាំ
ងចាំបានឈានចូលមកដល់ហើយគឺជំនួបជួបគ្នារវាងអ្នកលេងទំនុនធ្ងន់របស់ព្រះរាជាណាចក្រកម្ពុជាជាមួយនឹងអ្នកលេងទំនុនធ្ងន់មកពីប្រទេសអាហ្សែបៃចង់ខ្ញុំបាទក៏សូមជម្រាបជូនអំពីជីវប្រវត្តិបង្គោលក្រហមគេឈរនៅក្នុងប្រភេទទំនុន80គីឡូក្រាមកម្ពុជា1.70 វ័យ35ឆ្នាំធ្លាប់ប្រកួតចំនួន188ដងឈ្នះចំនួន166ដងចាញ់ចំនួន11ដងនិងស្មើ11ដងធ្លាប់ផ្ដួលគូប្រកួតឲ្យសន្លប់ចំនួន75ដងប្រកួតចុងក្រោយឈ្នះកីឡាករបារាំងដោយវាយកីឡាករបារាំងឲ្យសន្លប់ស្ដុកនៅលើសង្វៀនក្នុងទឹកទី2មានស្រុកកំណើតមកពីភូមិឃុំទួលតាឯកស្រុកស្វាយប៉ោខេត្តបាត់ដំបងគេរំលឹកគុណគ្រូតាមរបៀបហៅថារំលឹកគុណគ្រូជាកូនសិស្សមកពីក្លឹបគុណខ្មែរអន្តរជាតិ KKIIS បង្វឹកដោយលោកគ្រូស្វាយសុខុនលោកលោកស្រីអ្នកនាងកញ្ញាក៏សូមស្វាគមន៍តោកំណាចង្គំពឹសខេត្តបាត់ដំបងកៅរំចាជំនាបង្គោលឃីវគេឈរនៅក្នុងប្រភេទទម្ងន់80គីឡូក្រាមគេមានកម្ពស់1.83វ័យ26ឆ្នាំគេធ្លាប់ប្រកួតបានចំនួន21ដងឈ្នះចំនួន18ដងចាញ់3ដងមិនដែលស្គាល់ពាក្យថាស្មើធ្លាប់ផ្ដួលគូប្រកួតឲ្យសន្លប់ឬក៏ចោះចាញ់ចំនួន6ដងអ្វីដែលរត់តែពិសេសគេជាម្ចាស់ខ្សែក្រវ៉ាត់ចំនួន14គ្រឿងលោកលោកស្រីអ្នកនាងកញ្ញាក៏សូមស្វាគមន៍ក្រុតក្រញ៉ាំនេះមកពីអាស៊ីម៉ៃសុងរាវការៃសាដេចាប់ទឹកឬក៏មិនចាប់ទឹកបើមិនចោចាប់ទេហូជួនគុណខ្មែរមួយថ្ងៃនេះតៅកំណាចខេត្តបាត់ដំបងគាត់ថាមកនេះមិនបានមកលេងទេគឺមកធ្វើការប្រកួតឲ្យអស់ពីបាទសមត្ថភាពនិងលទ្ធភាពដែលខ្លួនឯងមានអ្វីដែលរត់តែពិសេសគូនេះបើកាយរំចង់ឈ្នះទទួលបានថាវិការចំនួន700,000រៀលតែបើផ្ដួលដៃគូថែមថាវិការចំនួន500,000រៀលបន្ថែមបងប្អូនអ្នកខេត្តកំពង់ស្ពឺមានអីជាបន្តបាទបាទហើយបាទលោកកំសងបើសិនជាកែរំចង់ឈ្នះបាទឧបត្ថម្ភ100,000រៀលបន្ថែមផងដែរyou
ได้ทานได้ไหมไอ้ไทยตับแป้นฮะตับแป้น
អូយតើចេញក្រៅស៊ីខេណៅប្រដាល់គុនខ្មែរ KKAA គឺមិត្តភាពអន្តរជាតិទី7ទឹកទី2ទឹកទី2 Round 2ហោជូនគុនខ្មែរមួយមង្គលក្រហមកែរំចាំមង្គលខៀវការ៉ៃសាដេមកចាក់ខ្សែក្រវ៉ាត់14គ្រឿងតាត់មកចឹងមាត់ម្ដាយចូលពេញអាយូកែរំចង់ដល់អត់បញ្ហាតាត់មកជើងពីការ៉ៃសាដេតាត់កងស្មងពីកែរំចង់ការ៉ៃសាដេមាត់ម្ដាយតាត់មកជើងពីកែរំចង់ដល់ចូលតាត់មកជើងពីការ៉ៃសាដេរូបអមរិកានតាត់ជើងក្រោមមាត់ចូលពេញពីការ៉ៃសាដេស្នាំពីការ៉ៃសាដេកែងពីកែរំចង់ច្រត់ដេសៃដល់ចូលកែរំចង់មាត់ម្ដាយពីការ៉ៃសាដេតាត់មកជើងដល់ចូលកែរំចង់លោតជង្គង់ហោះតាត់មកជើងពីកែរំចង់ដល់ចូលតាត់មកជើងចូលពេញបៃទឹកខ្ចាយពីការ៉ៃសាដេដល់ចូលដរេចមួយដល់ចូលដល់ចូលកែងកែងពីកែរំចង់អេយូយបាច់ជាតិទេក៏ជាតិយ៉ាងនេះរបងប្រជាជនកែងពីការ៉ៃសាដេតាមមាត់ម្ដាយកែងពីកែរំចង់អូមួយបងប្អូនដល់ចូលដល់ចូលបាសែកនឹងតែទៅរកពេទ្យទៀតហើយបងមកវាយម្លំឡើងគាត់គង់ស្មោរបងប្រជាជនពីការ៉ៃសាដេកែរំចង់ដល់ចូលបាទទៀបមិនតែមិនខ្លាចអ្នកខ្ពស់ទេទាត់មកជើងពីការ៉ៃសាដេកែងពីកែរំចង់ទាត់មកជើងរង្វង់ប្រជាជនទាត់មកជើងបាទរៀងប៉ះប្រដាប់ការពៀនតិចការ៉ៃសាដេថាបងខ្ញុំអត់ដឹងអីទេទាត់មកជើងទាត់សងរង្វង់ប្រជាជនពីកែរំចង់ទាត់មកជើងពីការ៉ៃសាដេម៉ាត់ម្ដាយជាជើងចោលទាត់មកជើងចូលពេញគល់ក្លៀកហើយក៏បាទណាអាយូយបាទម្ដាយម្ដាយប៉ើងការ៉ៃសាដេមកពីអាស៊ីមៃសងហាវឆ្វេងឆ្វេងស្ដាំកែងពីការរំចង់ដល់ចូលកែងពីការរំចង់បោះជង្គង់វែងមួយប៉ះប្រដាប់ការពារការ៉ៃសាដេដល់អត់ចេតនាចូលពេញចុងដង្ហើមបែកធុងកាទៀវឡូវហើយបាទហូមួយបងប្អូនយ៉ាជើងមកទៅហើយទៅហើយមកទៅហើយកែរំចង់ក្តៅហើយកែកាត់ពីការ៉ៃសាដេដើរចូលកែរំចង់ដើរចូលហើយម៉ាត់ម្ដាយចូលពេញពីកែរំចង់កែពីកែរំចង់ដើរចូលអ្នកទៀបដេញវៃអ្នកខ្ពស់ហើយម៉ាត់ម្ដាយបាញ់ទឹកឆាយទាត់កងស្មងទាត់មកជើងអូយអាចារ្យទេកែរំចង់បាននេះរូបវាយឺតតាត់មកជើងកាត់ត្រឡាចមកដៃផឹកមកបាបីទឹកចាយបាទកែរំចង់ថាថែមទៀតមកបាទប៉ុណ្ណឹងហើយវិញបាទមកជើងចូលកលមុំហើយក៏ទាត់មកជើងទៅអត់ចូលបាទនេះទៅហើយបាទបតាយត្រង់នេះតែមិនចូលទេលោតទៅហើយបាទមកដៃផ្លាប់ពីកែរំចង់បាទនេះបោះជង្គង់មួយមកទងទឹកកែងមកចូលផ្លាច់ពីកីឡាករអាស៊ីអាមៃសងហើយក៏នេះបាទកណ្ដាប់ដៃសូជ័យមៃមាញ់ហើយក៏ទៅហើយតាមហើយក៏ទាត់មកជើងផ្លាប់បាទពេញចង់ជិះផុតបើប្រាប់បាទខ្ញុំបាទថាមិនជឺក៏មិនជឺដែរបាទមកជើងបាញ់មិញហ៎គុនខ្មែរគុនខ្មែរគុនខ្មែរបាទក៏ក្រើកមែនតើបាទព្រឹត្តិការណ៍នេះបើហឺតញោមស្លាប់ទៅទី2មហាខ្ញុំនឹងសុខអត់គុំគុំខ្មែរសុខសាច់ទៅទី2តាមផ្លេសឡាញ់នឹងគុំតម្លៃដល់ទីបូរ៉ានីទីនេះអ្នកឲ្យទឹកចេញក្រៅប្រដាល់គុនខ្មែរ KKAA គុំមិត្តភាពអន្តរជាតិទី7ទឹកទី3ជាទឹកប្រៃប្រាត់ទឹកទី3បានឈានចូលមកដល់ហើយ
ដាឈូលអាយយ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 មកគូនដែរវៃអាយ៉ាអាយ៉ាទាត់មកជើងពីកែរំចង់ដាឈូលញូចទាត់មកជើងពីការៃសដេម៉ាត់ទងទឹកតែមិនដល់កែរំចង់ទាត់មកជើងចូលពេញគោលគ្លៀកចាប់គល់បាទរំជួយម៉ែកម៉ៃម៉ាញ់តែមិនទៅម៉ាត់ម្ដាយតាមកែរំចង់កែរំចង់ដាក់ចូលម៉ាត់ម្ដាយពីកែរំចង់ទាត់មកជើងពីការៃសដេម៉ាត់ម្ដាយបែកទឹកចាយពីការៃសដេឲ្យជាប់លោកប៊ីសុភាពតាមបាយអត់ទេបំបែកចេញសិនទាត់មកជើងពីកែរំចង់ដរិច1ពីកែរំចង់ម៉ាត់1ពីការ៉ៃសដេទាត់មកជើងម៉ាត់ម្ដាយពីកែរំចង់បាទសម្រួលឲ្យបន្តិចបាទពីលោកប៊ីសុភាពទាត់ជើងក្រោមទាត់មកជើងចូលពេញគេហៅថាកាត់ត្រឡាចវងប្រចាំពីការ៉ៃសដេរំចងណាបាទមួយដៃនេះឆ្ងាញ់ណាស់បាទអាយ៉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 ាតាត់ជើងក្រៅមួយពីការ៉ៃសដេតាត់មកជើងពីការ៉ៃសដេចូលពេញពេញតលាយតាត់មកជើងតាត់សងអាយ៉ាបច្ច្រាស់គ្នាម្នាក់មួយដៃហូមួយបងប្អូនវាយហើយបាទថ្ងៃនេះឆ្វេងស្នំរវងប្រចាំបាទចេញមកហើយបាទបដូរដៃគ្នាអីយ៉ាចូលពេញពីកែរំចង់អីយ៉ាអីយ៉ាបាទយ៉ាងម៉េចយ៉ាងម៉ាចេះបាទការ៉ៃសាដេការ៉ៃសាដេចូលពេញពេញម៉ាញ់ម៉ាញ់កែរំចង់ថារត់តានេះបាទកែដល់ឡើងមកឈរទល់ទ្រូងវាយអញ្ចឹងធ្លាប់តែប៉ះដៃគូចាស់ចៃកសលឈរទល់ទ្រូងវាយថ្ងៃនេះការ៉ៃសាដេមកវាយហើយហូមួយម៉ៅម៉ាប់Bye.
ធ្វើបានល្អបាទសម្រាប់ការប្រកួតនេះបាទប៉ុន្តែដោយសារបាទបង្គោលឃីវបាទក៏ល្អដែរបាទនៅក្នុងការប្រកួតនេះបាទអញ្ចឹងគឺជ័យជំនះបាទគឺបានទៅលើបង្គោលឃីវបាទមកពីអាសាបាសងបាទទស្សនិកជនបាទកម្មវិធីប្រដាល់របស់យើងបាទ Cambodia គុនខ្មែរ KKIF នៅកំពង់ស្ពឺបាទក៏បញ្ចប់ត្រឹមនេះបាទខ្ញុំបាទជាមួយនឹង